នតន1 2លោកស៊ីនចាប់បានតន1 2គុណឡាក់ស៊ីនបាទគុណឡាក់ស៊ីនបាត់មុខគឺមានប្រហែល6ខែបាទចាំប៉ាវចាំប៉ាវមកពីប្រទេសជប៉ុនបាទត្រូវជំនាញទៅមកទីក្រុងស៊ីនតន1ជើងខាងទីចាប់បានដែរលោកចាំជើងខាងទីគុណឡាក់ស៊ីនលោកយ៉ាចៃមួយពីកំពុងកូសិនអរជាអមតកូសិនយ៉ាចៃមួយពីខុនឡាំងកូសិនយ៉ាមួយទៀតពីខុនឡាំងកូសិនតាកំជុំក្រៅមួយពីមួយពីតំជុំក្រៅពីខុនឡាំងកូសិនជាបាទជាចាំបាវបាទមកតាកាន់មួយពីខុនឡាំងកូសិនចាំបាវអស់តាចូលតាចូលបាទមកពីកំជុំក្រៅទៀតហើយបាទពីខុនឡាំងកូសិនអាក្រៅទៅឆៃបងសិនណាយបាទចាំអោបទេបាទឥឡូវនេះចាំបាទតាចូលបងឲ្យជួយខ្ញុំមួយទៅចាំមកអូបាទចាំបាទចាំបាទបាទមួយពីរចាំបាទកាត់ជួយខ្ញុំទៅខ្លួនឡើងសិនអាចក៏សិនណាយចូលកាត់ជួយមួយពីរខ្លួនឡើងសិនបាទអរគុណបាទទៅមួយខ្លួនឡើងសិនចាំបាទអរឲ្យឲ្យបាទខ្លួនឡើងសិនបាទចាំមួយនេះគឺហូThank you.
ាមធ្វើវាបានមិនតាំងតាំងខ្លួនមកកាន់ខ្លួនជិតមកក្នុងសាលាពេលគួរតែវាយកម្ពុជារងហើយក៏ជិះទៀតគុំកាច់ខ្លួនខាងទីទៅមកមកគេមកទុកខ្លួនបាននេះគេមកទុកខ្លួនស៊ីវិញតែក៏ជិះទៀតទាំងគុំបានឆ្លាតឆ្លោះទៅទេតែការណាអាយទៅI'm gonna go.